ឯកឧត្តមអភិសន្តិបណ្ឌិតសសុខាចុះពិនិត្យច្រកទ្វារព្រំដែនអន្តរជាតិបាវិតនិងផ្ដល់អនុសាសន៍ដឹកនាំឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនាព្រឹកថ្ងៃទី4ខែសីហាឆ្នាំ2024នេះបានអញ្ជើញដឹកនាំគណៈប្រតិភូក្រសួងមហាផ្ទៃចុះពិនិត្យប៉ុស្តិ៍នគរបាលច្រកទ្វារព្រំដែនអន្តរជាតិបាវិតខេត្តស្វាយរៀងជាប់ព្រំដែនប្រទេសវៀតណាមនឹងដឹកនាំកិច្ចប្រជុំដើម្បីតម្រង់ទិសលើកិច្ចការសំខាន់មួយចំនួនទៅកាន់ថ្នាក់ដឹកនាំនិងមន្ត្រីនៃច្រកទ្វារព្រំដែនអន្តរជាតិបាវិតនេះឱកាសនោះអយុធមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីបានចូលពិនិត្យស្ថានភាពនិងសំណើសំណាលខ្លីជាមួយមន្ត្រីដែលកំពុងបំពេញភារកិច្ចនៅកន្លែងបំពេញបែបបទជូនអ្នកដំណើរចេញចូលកម្ពុជាវៀតណាមមុននឹងបន្តដំណើរទៅពិនិត្យនិងសួរសុខទុក្ខមន្ត្រីនៅប៉ុស្តិ៍ប្រចាំការស្លាប់ឆ្វេងនិងស្លាប់ស្ដាំនៅច្រកទ្វារព្រំដែនអន្តរជាតិបាវិតដែលមានចម្ងាយប្រមាណ 1,500 ម៉ែត្រពីច្រកទ្វារក្នុងកិច្ចប្រជុំក្រមអធិបតីភាពអយុធមអភិសន្តិបណ្ឌិតលោកឧត្តមសេនីយ៍ត្រីខាត់សរ័តនៃប៉ុស្តិ៍នគរបាលច្រកទ្វារព្រំដែនអន្តរជាតិបាវិតបានឲ្យដឹងថាក្នុងឆមាសទី1ឆ្នាំ2024ច្រកទ្វារព្រំដែនអន្តរជាតិបាវិតមានអ្នកដំណើរចេញចំនួន 765,056 នាក់ស្មើ 156 សញ្ជាតិនិងអ្នកដំណើរចូលចំនួន 735,158 នាក់មាន154សញ្ជាតិសរុបកើនឡើងជាង 100,000 នាក់រួមទាំងកំណើនភ្ញៀវបរទេសអយុធមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានកោតសរសើរថ្នាក់ដឹកនាំនិងមន្ត្រីគ្រប់ថ្នាក់នៃច្រកទ្វារព្រំដែនអន្តរជាតិបាវិតដែលបានបំពេញភារកិច្ចប្រកបដោយការទទួលខុសត្រូវទាំងការផ្តល់សេវាឆ្លងដែនជូនអ្នកដំណើរកិច្ចការពារបរណភាពទឹកដីការទប់ស្កាត់បទល្មើសឆ្លងដែនខុសច្បាប់ការទប់ស្កាត់និងបង្ក្រាបបទល្មើសគ្រឿងញៀនអំពើជួញដូរមនុស្សនិងអាវុធខុសច្បាប់ជាដើមអយុធមអភិសន្តិបណ្ឌិតបានគូបញ្ជាក់ថាមន្ត្រីច្រកទ្វារព្រំដែនទាំងព្រំដែនគោកនិងអាកាសគឺជាបុគ្គលទី1តំណាងឲ្យជាតិនិងប្រជាជនកម្ពុជាដែលទទួលស្វាគមន៍ភ្ញៀវបរទេសអញ្ជើញមកពីគ្រប់ជាតិសាសន៍លើពិភពលោកក្នុងន័យនេះអយុធមអភិសន្តិបណ្ឌិតបានណែនាំមន្ត្រីនគរបាលច្រកទ្វារទាំងអស់ប្រកាន់អាកប្បកិរិយាឲ្យបានសមរម្យថ្លៃថ្នូរនិងប្រកបដោយក្រមសីលធម៌ជាមួយគ្នានេះប្រមុខក្រសួងមហាផ្ទៃបានណែនាំឲ្យមន្ត្រីស្លៀកពាក់ឯកសណ្ឋានឲ្យបានត្រឹមត្រូវរក្សាអនាម័យនិងសុពលភាពកន្លែងបំពេញការងារនិងទីតាំងក្នុងដែនសមត្ថកិច្ចឲ្យបានល្អហើយថ្នាក់ដឹកនាំត្រូវតែផ្ដល់ឲ្យមន្ត្រីនៅបរិយាកាសបំពេញការងារប្រកបដោយការលើកទឹកចិត្តទាំងការដំឡើងស័ក្តិការបណ្ដុះបណ្ដាលជំនាញបន្ថែមរួមទាំង Digital ព្រមទាំងត្រូវធានាឲ្យបានថាមន្ត្រីទាំងអស់មានភារកិច្ចត្រូវអនុវត្តប្រកបដោយគុណភាពក្រៅពីនេះប្រមុខក្រសួងមហាផ្ទៃកម្ពុជាក៏បានណែនាំឲ្យប៉ុស្តិ៍នគរបាលច្រកទ្វារព្រំដែនបាវិតទប់ស្កាត់ឲ្យបានជាដាច់ខាតនូវសកម្មភាពឆ្លងដែនខុសច្បាប់ការចរាចរគ្រឿងញៀនឆ្លងដែនខុសច្បាប់អាវុធជាតិផ្ទុះទំនិញគ្មានគុណភាពជាពិសេសការនាំចូលម្ហូបអាហារនិងត្រូវមានកិច្ចសហការឲ្យបានល្អជាប្រចាំជាមួយភាគីវៀតណាមដើម្បីទប់ស្កាត់បាតុភូតអវិជ្ជមានផ្សេងៗនិងលើកកម្ពស់ការគោរពអធិបតេយ្យភាពគ្នាទៅវិញទៅមកសូមបញ្ជាក់ថាក្នុងឱកាសចូលពិនិត្យច្រកទ្វារព្រំដែនអន្តរជាតិបាវិតនោះដែរអយុធមអភិសន្តិបណ្ឌិតសសុខាក៏បានផ្ដល់អង្គរចំនួន2តោនមីចំនួន10កេះធំទឹកស៊ីអ៊ីវចំនួន20យួរទឹកត្រីចំនួន20យួរនិងត្រីខកំប៉ុងចំនួន10កេះធំនិងចូលរួមពិសាអាហារសាមគ្គីជាមួយថ្នាក់ដឹកនាំនិងមន្ត្រីនៃប៉ុស្តិ៍នគរបាលច្រកទ្វារព្រំដែនអន្តរជាតិបាវិតផងដែរអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា